image tab គឺមានលក្ខណៈ simple ទេយើង click នៅលើសញ្ញាបូកដើម្បី create frame ឬក៏ image យើងគ្រាន់តែ position camera នៅក្នុង scene into navigation position camera ហើយយើង create យើងនឹងឃើញ still image របស់យើងបានបង្កើតឡើងនៅខាងក្រោមនេះយើងអាច drag and drop បានដើម្បី position វាយើង click នៅលើ dot 3 នេះយើងនឹងឃើញមាន option ជាច្រើន make preview duplicate path ambient copy ambient delete ហើយនិង rename ambient គឺយើងសំដៅទៅលើ property របស់វាលក្ខខណ្ឌកន្លែងនេះបើសិនជាយើងចូលនៅក្នុង scene ធម្មតាគឺយើងនឹងឃើញមាន ambient អញ្ចឹង ambient គឺជា property របស់វាបែបនេះrename នៅពេលដែលយើង select នៅលើ still image យើងនឹងឃើញ property របស់វាដែលមានលក្ខណៈជា ambient ឈ្មោះរបស់វាមួយឬក៏ still image មួយហ្នឹងគឺវា store ambient មួយហើយនៅក្នុងនេះយើងអាចឃើញបាន property របស់វាគឺ so ទាក់ទងជាមួយនឹងឈ្មោះរបស់វា still image នៅពេលដែលយើង create ហើយយើងធ្វើការ select output ឲ្យវាលក្ខខណ្ឌនេះគឺវានៅក្នុង image format size អញ្ចឹង output របស់វាយើងអាច set 2K 4K 8K ឬក៏ custom យើងអាច modify តម្លៃឲ្យវាបានហើយយើងអាច position វាឡើងវិញ modify scene របស់យើងបន្តិចហើយយើងអាច update បានដើម្បី store setting របស់កាមេរ៉ាថ្មីនៅពេលដែលយើង select image ហើយយើងអាច hide media ចោលបានបើសិនជាយើង click គឺវានឹងបែកទៅជាលក្ខណៈ general ambient ឬក៏យើងមានមួយទៀតគឺជាលក្ខណៈ ping viewport នៅលើហ្នឹងយើងអាច lock បាន lock unlock អញ្ចឹងគឺវា show ជាលក្ខណៈ interface មួយផ្សេងទៀតយើងឃើញកាមេរ៉ាបើសិនជាយើង modify position ឲ្យវាយើងនឹងឃើញ view still image មានការប្រែប្រួលដូចគ្នាយើងអាចបិទចោលវិញវានឹងបែកចូលមកលក្ខខណ្ឌ still image ចាស់